ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាល្អគុណណាស់ទាល់តែឃើញរូបថតទាំងអស់នេះទើបដឹងថាសម្រាប់របស់ព្រះនាងតូចេណាកាន់តែគុណកាន់តែស្រស់ស្អាតបំផុត បាទប្រិយមិត្តច្បាស់ជាស្គាល់រួចមកហើយបាទអំពីសមត្ថភាពរបស់ព្រះនាងចេណាបាទដោយព្រះនាងតូចអាចបកស្រាយនៅបទចម្រៀងបានរហូតដល់ទៅ5ភាសាឯណោះបាទហើយបានយ៉ាងស្ទាត់ជំនាញផងដែរបាទព្រះនាងអាចបកស្រាយបាទបទចម្រៀងដែលមានភាសាដូចជាភាសាខ្មែរថៃចិនបារាំងនិងអង់គ្លេសនេះគឺជារឿងមួយបាទដែលគួរឲ្យកោតសរសើរ ទៅកាន់ព្រះនាងតូចេណាយ៉ាងខ្លាំងបាទបាទយ៉ាងណាមិញក្រៅពីសមត្ថភាពបាទយើងងាកបាទមកមើលបាទមកចាប់អារម្មណ៍ទៅលើរូបសម្រស់របស់ព្រះនាងតូចេណាវិញឃើញថាក៏មានរូបសម្រស់បាទគឺស្រស់ស្អាតមិនធម្មតាដែរបាទថ្មីត្បិតតែព្រះនាង នៅវ័យក្មេងក៏ពិតមែនប៉ុន្តែព្រះនាងពិតជាស្រស់និងគួរឲ្យចង់គយគន់ខ្លាំងជាទីបំផុតបាទបាទជាមួយគ្នានេះដែរថ្ងៃនេះសូមលើកយករូបថតចម្រុះរបស់ព្រះនាងបាទមកជូនប្រិយមិត្តទេសនាដើម្បីជាការកំសាន្តអារម្មណ៍ផងនិងជាការគយគន់សម្រស់របស់ព្រះនាងតូចផងបាទយ៉ាងណា បាទមានរូបសម្រស់បាទស្រស់ស្អាតយ៉ាងណានៅពេលដែលព្រះនាងតែងប្រកាយម្ដងម្ដងបាទបានអញ្ចឹងយើងឃើញថាបាទរូបសម្រស់បាទដ៏ស្រស់ស្អាតរបស់ព្រះនាងតូចបាទគឺស្រស់ស្អាតមែនទែនបាទមើលយូរកាន់តែស្អាតបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានព័ត៌មានថ្មីៗបាទចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា